លើកដំបូងដែលខ្ញុំពិនិត្យព្យាបាលលីតាន់ដឹងថាគេកើតជំងឺតានតឹងកម្រិតកណ្ដាលខ្ញុំក៏ឲ្យថ្នាំសម្រួលអារម្មណ៍ទៅគេអាការៈគេបានធូរស្រាលទេអាការៈប្រែប្រួលម្ដងល្អម្ដងអាក្រក់ដែលសំខាន់ខានទៅពិនិត្យកន្លះឆ្នាំមកហើយខ្ញុំជាគ្រូណែនាំនៅសាកលវិទ្យាល័យមានតួនាទីណែនាំនិស្សិតលោកធ្លាប់ណែនាំលីតាន់ទេបាទធ្លាប់គេចាប់ផ្ដើមមករកលោកតាំងពីពេលណាគឺតាំងពីខែ9ឆ្នាំមុនគេប្រាប់ថាគេគេងមិនសូវលក់គ្មានសតិខ្ញុំធ្លាប់និយាយជាមួយគេឃើញថាគេបាយសតិកម្រិតធ្ងន់ធ្ងរប្រហែលជាកើតពីសម្ពាធដោយសារការរៀនសូត្រកំឡុងពេលទទួលការណែនាំពីលោកគេធ្លាប់ប្រាប់ថាមានអ្នកលូកលាន់ឬក៏ចង់រំលោភគេដែរទេមិនធ្លាប់ទេសម្រាប់វិភាគទៅការពិតទៅវិភាគទៅអាចប្រាប់បានទៅគាត់ទៅវិភាគទៅចេញចេញចូលទៅវិភាគទៅយកទៅឯងពីបានពីពេលថ្ងៃស្អែកទូលទ្ធផលចេញមកបែបមិញក៏សូមឲ្យវាជ្រះស្រឡះទៅត្រូវហើយថ្ងៃស្អែកបានសញ្ញាបត្រមេធាវីហើយនាងសប្បាយចិត្តទេខ្ញុំមិនដឹងថាលោកសប្បាយចិត្តពិតទេហេតុអីក៏មើលដឹងមើលមុខរបស់ខ្ញុំមើលមានអីទៀតអត់មានភ្នែកមានច្រមុះមានមាត់មិនខុសទេមានអីទៀតមើលឲ្យបានច្បាស់ទៅយ៉ាងម៉េចដឹងទេថាលើក្បាលមានស្នែងដៃពិតមែនស្នែងអីស្នែងពពែឬក៏ស្នែងបិសាចទៅខ្ញុំនិយាយមិនទាន់ចប់ទេគឺទៅនឹកឃើញថាកូនពពែគឺអត់មានស្នែងប្រាប់មកថាស្នែងក្តាន់ឬក៏បិសាចប្រាប់មកបានមកប្រាប់ទេអន់ចិត្តណារាត្រីសួស្ដីបិសាចខ្ញុំនឹងឲ្យបិសាចនាងជាទេពអប្សរបិសាចនៅទេពអប្សរមិនដែលបាននិយាយគ្នាទេជីសិលមានអីទេរាត្រីសួស្ដីក្រុមវិនិច្ឆ័យពួកលោកមានលទ្ធផលសម្រាប់ហើយនៅមានហើយជាឯកច្ឆ័ន្ទឬអត់ជាឯកច្ឆ័ន្ទអ្នកស្លាប់លីតាន់សម្រាប់ខ្លួនឯងស្រីលីជួយតបទៅជួយតាមរឿងចាំទៅហើយមានអារម្មណ៍មិនដែរជួយតបទៅជួយតបទៅយ៉ាងមិនដែរមិនដែរមិនហើយមានអ្វីចង់និយាយទេនេះជាសំណាក់អន្តរជាតិយ៉ាងម៉េចជួយតបទៅអរជាយ៉ាងណាចឹងណាមែនហើយអរគុណនេះត្រូវសម្រាប់ពេលណាដែរកន្លះឆ្នាំទៀតទៅតែទម្ងន់បាន4ខែនឹងតែដូចជាយូរមែនតែនឥឡូវពេលយប់ចាប់ផ្ដើមគេងអត់លក់ហើយគេគួរឲ្យធុញខ្លាំងណាស់មិនដល់មួយអាទិត្យផងក៏បង្ខំឲ្យខ្ញុំទៅពិនិត្យរហូតយប់គេងមិនលក់ក៏គេងពេលថ្ងៃទៅចាំបានពេលទម្ងន់ជូសៀនពេលយប់គេងមិនលក់សឹងតែរាល់យប់បងក៏អញ្ចឹងដែរលើកមុនសរសេរផ្លាករកយុទ្ធធននៅមុខតុលាការថ្ងៃនេះពេលតុលាការកាត់ក្តីហើយមិនឃើញឡូឡាមានយល់ថាចម្លែកដែរទៀតថ្ងៃនេះភ្លៀងមិនធ្លាក់តែខ្ញុំយកឆ័ត្រទៅបាំងឲ្យព្រោះ
មិនដឹងថាមានសាច់ញាតិខាងណាបង្ហាញខ្លួនទៀតទេ ឯងជួយខ្ញុំមកជាគ្រូបានចរណាវុធនេះ រួចចង្កេះ មិនអីទេ ចាំបងគ្រាទៅអង្គុយខាងនោះ មិនបាច់ទេ ជឿបងទៅអង្គុយខា ប្ ង រាប់ នោះទៅ ឲ្យថាមិនបាច់ ចូលសម្រាប់ការច្រើនថ្ងៃហើយបើកើតឡើងម្ដងទៀតជិះយ៉ាងណាក៏ជាមិនផុតដែរ ខ្ញុំក៏ចង់ស្ដាប់លទ្ធផលកសោវិច័យដែរ មែនហើយខ្ញុំចង់ស្ដាប់ដែរ ខ្ញុំមិនបានវិភាគពីតម្រាចិនសែទេការពិតទៅក្មេងរៀបផែនការឲ្យខ្លួនឯងប្រើភាពអាណិតដោះដូរពិន្ទុគិតថាជួបគ្រូចិត្តល្អចុងក្រោយគឺធ្វើឲ្យខ្លួនឯងនឹងថយក្រោយឡើងកើតតើជាការពិតទេ ម៉ាខ្ញុំមិនអាចជាប់តាំងពីដំបូងមិនអាចសម័យក៏គ្មានរឿងបែបនឹងកើតឡើងដែរ ថាមិនត្រូវមិនសម្រេចគោលដៅគេខំលោកមិនលែងទេ រឿងកំសត់នេះគឺគេបង្កើតខ្លួនឯងជីករំដៅកប់ខ្លួនឯងតាំងពីដើមទីនេះគឺជាការវិភាគរបស់ខ្ញុំយល់ទេ វុធនេះដែលឯងនិយាយដូចខ្ញុំបានលើពីសាវនាការកសោវិច័យអរគុណ លឺសិស្សប្អូនប្រាប់ថាសាកលវិទ្យាល័យជួលវិនសិនអ៊ូមកបង្រៀនក្រុមមុខវិជ្ជារឿងក្តីប្រមត្តនជំនួសមេធាវីហ្វាន់ហើយផ្ដេសផ្ដាស់ហើយម្នាក់នេះមិនបានទេពូកែអួតណាទោះតុលាការសងភាពស្អាតស្អំឲ្យមេធាវីហ្វាន់ហើយតែអ្នកខាងក្រៅនៅតែគិតថាគាត់ពាក់ព័ន្ធនឹងការស្លាប់របស់លីតាន់មានការពិតឲ្យជឿក៏មិនជឿបែរជាជឿពាក្យចចាមអារ៉ាមនេះហើយចំណុចខ្សោយរបស់មនុស្សពួកគេប្រហែលជាគិតថាពាក្យចចាមអារ៉ាមមានភាពតាក់ទាញជាងការពិនពីរជាងក្រោយឡើងសវនកម្មកសលវិច័យហើយកលែងឃើញមុខជាសែនគេចាំមិនហើយ មែនហើយបបួលគេមកម៉ាសាដែរហេតុអីមិនមក កុំគិតច្រើនអីជីសែលមិនកើតអីទេថ្ងៃនេះគេទៅជួយការងារប្រៃអានទៅមកមិនបានប៉ុន្តែមួយរយៈនេះធ្វើខ្លួនចម្លែកចូលចិត្តសម្ងំនិយាយទូរស័ព្ទក្នុងបន្ទប់ជាមួយម្ដាយ គេខឹងតែនាងប្រហែលមិនដឹង មិនមែនទេនៅអូស្ត្រាលីប្រហែលជាមានអ្វីទេដឹងហេមិនបាច់អង្គុយទេទេអាទិត្យក្រោយយើងនឹងទៅលេងបៀជប់លេងនៅផ្ទះនាងបបួលជីសែលទៅផងគង់តែបានដឹងទេ ឯងណាមិនបាច់ឆ្លៀតពេលមកជាមួយបងទេបងទិញខ្លួនឯងក៏បានហេខ្ញុំជាមីងរបស់ក្មួយត្រូវតែមកជួយទិញអេហើយឪពុកក្មួយនៅឯណាមិនបាច់ខ្វល់នឹងគេទេអានេះល្អណាស់ហេអានេះក៏ល្អដែរពណ៌សមើលទៅស្អាតទិញទាំងអស់ទៅអូខេនិយាយលេងទេគិតថាកូនប្រមាណអ្នកពាក់មិនអស់ទេគិតមិនដែរ មិនច្រើនទេ ខ្ញុំក៏ថាមិនច្រើនដែរយកថែមទៀតហេក្រែននេះស្អាតដល់ហើយបងមើលចុះរនាំងខ្ពស់មិនបារម្ភខ្លាចកូនធ្លាក់ទេល្អដែរតែមើលទៅដូចជាធំបន្តិច មិនធំទេដាក់ជាប់បន្ទប់ទទួលភ្ញៀវនិងផ្លូវដើរបានល្មម ដាក់នៅឯណាកុំប្រាប់ថាផ្ទះលោកណា ណែអូនល្មមប្រញាប់រើមកនៅបានហើយណាកូនឆាប់ធំណាស់មានបន្ទប់ខ្លួនឯងរឹតតែល្អហើយបងសម្អាតរួចហើយចាំទទួលអូននិងកូន24ម៉ោង ខ្ញុំប្រាប់ពេលណាថារើទៅផ្ទះខ្ញុំមិនទាន់មានបន្ទប់ទំនេរតែខ្ញុំចង់រើបន្ទប់សៀវភៅធ្វើជាបន្ទប់កូន មិនបានទេពេលទំនុនគេមិនឲ្យតបតែងផ្ទះទេ កុំអបិយជំនឿពេកបានទេ មិនបានបើមិនជឿហាមបពៀន ខ្ញុំថាបានអាឡូម៉ាខ្ញុំចង់តបតែងខ្ញុំចង់តបតែងខ្ញុំចង់តប កុំ តែង អីស្ដាប់បងនិយាយសិនបានទេ ខ្ញុំនឹងប្រញាប់ទៅបាយបាយមានរឿងអី
ទៅណាឲ្យខ្ញុំជូនទៅទេ ថ្ងៃមុនបងបានជួបហៀឡុងគាត់ស្រក់សាច់ច្រើនណាស់ ពិតទេ រឿងនេះបងត្រូវតែប្រាប់អូនហៀឡុងកើតជំងឺមហារីកកូនកណ្ដុរខានជួបយូរហើយខ្ញុំគិតថានាងឈប់មកហើយ ជាប់ប្រវល់ការងារមិនសូវទំនេរលោកស្រក់សាច់ច្រើនណាស់ ខ្ញុំឈឺមេធាវីឈីមិនបានប្រាប់នាងទេ ប្រាប់ហើយថ្ងៃនេះគេក៏មកតែក៏ឲ្យចូលម្ដងម្នាក់គេប្រាប់ថាចាំចូលមករកថ្ងៃក្រោយ ខ្ញុំមិនកើតអីទេមានពេទ្យជួយមើលហើយទោះស្គមក៏ស្រស់ស្រាយដែរយ៉ាងម៉េចដែរបានធ្វើជាមេធាវីហើយនៅ រៀនការងារចិត្តរួចហើយមិនយូរទេនឹងបានធ្វើជាមេធាវី វិសេសណាស់អបអរសាទរ ចុះលោករាជចិត្តបានចេញមកហើយមានផែនការហើយនៅ នៅសល់ឡើង2ឆ្នាំទៀតអើយបើមិនទាន់ស្លាប់ទេចាំគិតគ្នាទៀតចុះ មិនយូរទេ2ឆ្នាំទៀតតែមកផ្លែតទេ នៅខាងក្រៅចឹងមែនតែនៅក្នុងនេះមួយថ្ងៃដូចមួយឆ្នាំចឹងខ្ញុំជាប់គុក14ឆ្នាំហើយបើមានវាសនាកូនស្រីច្បងក៏អាយុប្រហែលនេះពេលខ្ញុំជាប់គុកគេទើបអាយុ9ឆ្នាំទោះគេមករកពេលនេះក៏ខ្ញុំចាំគេមិនបានដែរ ខានតែតងគ្នាយូរហើយយើង ពេលជាប់គុកក៏ដូចត្រូវកាត់ផ្ដាច់យ៉ាងចឹងទោះមានជីវិតចេញទៅវិញក៏ដោយក៏មិនដឹងថាខាងក្រៅយ៉ាងម៉េចដែរ ហើយលោកចាស់ជួបអ្នកផ្ទះទេ ជាង10ឆ្នាំហើយមិនដែលមានអ្នកណាមកមើលខ្ញុំទេរឿងនេះខ្ញុំយល់ច្បាស់ពួកគេទុកថាលែងមានខ្ញុំហើយ អ្នកនាងចាស់នាងមិនចាំបាច់អាណិតខ្ញុំនោះទេអ្នកទោះដូចខ្ញុំហៅបានថា ខ្ញុំមិនមែនតកូលយាយទេខ្ញុំត្រកូលឈិនឈ្មោះខ្ញុំគឺឈិនលេជីន អូអ្នកនាងឈិនហេតុអីបានជានាងដូរតកូលចៅ ឈ្មោះខ្ញុំលេជីន ai cứ siêu chinh này ខ្ញុំបិទកូនអីខ្ញុំតែរក្សាទុកនៅឡើយទេ bà mà đại kịch thì tha đang bàn chụp cồn tiền lượng tuổi bà bàn đại tiền តើតើឈ្មោះចូលសួរសុខទៅអើលឹកឈ្មោះយ៉ាងឆៃហត់តើដូចជាឈ្មោះឈិនលេជីនវិញ លឹកបាត្រូវរឹងប៉ឹងឡើងណាត្រូវចេញមកហាត់កាបិតកូនអីម្ដងទៀតទៅរកបាត់ហូបបួជាមួយនឹងគ្នា គ្
វីនតុនប្រាប់ថាចង់បែបនេះខ្យល់ខ្លាំងប៉ុណ្ណាក៏មិនដួលខ្វីនតុនជាមនុស្សល្អណាស់ស្រាប់តែនាងគិតនាងមិនគិតដូចខ្ញុំទេនៅសឹកហេតុអីក៏និយាយពីគេអត់ទេខ្ញុំដឹងថាគេស្រឡាញ់នាងហើយនាងក៏ចាប់អារម្មណ៍នឹងគេខ្ញុំតឹងទ្រូងដែលឃើញពួកនាងស្រឡាញ់គ្នាតែមិនព្រមតាក់ទងគ្នាព្រោះតែរឿងក្តីលោកគ្រូឬមិនមែនបានមិនដាច់ស្រេចគ្មានអ្វីនោះទេនាងគិតខ្លួនឯងប៉ដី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 និយាយអីប៉ដីគ្មានអីទេគ្រាន់តែចង់សាយដែលនាងជួយស្រែកទឹកផ្កាឲ្យគេដេញតាមមកដេញមកតាមមកចាំរត់ទៅណាកូនប្រុសមើលរូបនេះចាស់ម៉ាក់ទិញការចៅយាយប៉ែតរៀបការមិនស្មានថានៅអាចស្លៀកបានតែរៀងវែងបន្តិចត្រូវកាត់ឲ្យខ្លីបន្តិចហើយមិនបាច់ទេម៉ាក់មិនមែនតែធ្វើម៉ាក់ក្មេកអីណាហើយយ៉ាមិនពាក់ព័ន្ធនឹងម៉ាក់ក្មេកទេថ្ងៃស្អែកកូនខ្លាយជាមេធាវីហើយឆាកជីវិតមានតែម្ដងគត់ម៉ាក់ត្រូវតែងខ្លួនឲ្យស្អាតកាត់ឲ្យនៅត្រឹមកលៀនល្អទេមិនបាច់ទេម៉ាក់ស្អាតសិនអីឡាយ៉ាហេតុអីលើនេះបិទវាកើតចឹងដោះបិទមិនកើតបើមិនទាញដៃអាវចេញមកសិនបិទមិនកើតអីយ៉ាអីអូរហែករហែកមិនរហែកទេមិនក៏មិនស្លៀកឈុតគូស្នេហ៍តែម្ដងទៅហេយើងពីរអ្នកស្រឡាញ់គ្នាមកយូរហើយតើពេលណាទើបកូនមានគូស្នេហ៍នឹងគេមាននៅមានហើយល្អណាស់កូនម៉ាក់រឿងបែបនេះបង្ខំបាននោះទេវាជាព្រំលិខិតផ្ដេសផ្ដាស់ហើយអ្នកណាឲ្យបង្ខំបើស្រឡាញ់ហើយក៏ញ៉ែតែម្ដងទៅព្រោះតែស្រឡាញ់នឹងហើយបានជាមិនហ៊ានញ៉ែហេតុអីម៉ាក់ได้ប្រាប់ខ្ញុំថាចិនសែនទូទីថាខ្ញុំត្រូវរើស2ដងអាម៉ាស់មុខម្ដងមិនចង់ឲ្យមានលើកទី2ទៀតទេហើយយ៉ាកូនក៏និយាយថាអាម៉ាស់មុខម្ដងហើយម្នាក់នេះលើកទី2ប្រកបណាស់ម៉ាក់ដឹងទេខ្ញុំចង់និយាយច្រើនតែនិយាយវាមិនចេញសង្ស័យមិនតាន់ដល់ពេលទៀតហ្នឹងកាលដល់ពេលណាគឺពេលហ្នឹងហើយមិត្តភ័ក្ដិនៅក្រៅភូមិនឹងខ្សឹបប្រាប់ខ្ញុំដោយខ្លួនឯងមិត្តភ័ក្ដិនៅក្រៅភពប្រាប់ទៀតហើយមែនហើយម៉ាក់អើយឈឺណាទ្រាំបន្តិចទេចង់ស្អាតត្រូវតែឈឺខ្លួនអញ្ចឹងហើយណាត្រូវម៉ាស់មុខខាត់មុខហើយផាត់មុខហេតុអីក៏មើលរំលងទៀតមានមិត្តប្រុសហើយណានៅលុបមុខទឹកបែបធម្មតាទៀតមិនខ្លាចចាស់ទេមិនលៀបលេខ្លះទេខ្ញុំ perfect ហើយមិនបាច់តែងខ្លួនច្រើនពេកទេលីនខុនទ្រាំនាងបានគេហៅថាកើតមកជាគូព្រេងអរគុណប្រហែលឆ្នាំទៀតគេជាមួយលីនខុននឹងខ្លាចជាឪពុកម្ដាយគេហើយនាងនឹងហើយម្ដាយកូនមើលមានអារម្មណ៍ថាប្លែកអត់ទេដូចខ្លាំងណាស់មេធាវីថាំងឲ្យខ្ញុំមើលហូលីនាងពាក់វាចហើយបិទទេប្រាប់ហើយថាដូចជាប្លែកកន្លែងស្រួចនេះត្រូវនៅចំកណ្ដាលពាក់ឲ្យស្រួលបន្តិចទៅសុខភាពម៉ាក់បែបនេះទៅរួមពិធីមិនបានទេកូនថតរូបមកឲ្យមើលផងណាមិនអីទេម៉ាក់មកនេះពួកយើងថតរូបច្រើនណាស់ចាំខ្ញុំផ្ញើឲ្យមើលណាម៉ាក់ម៉ាក់កុំអភ័យខ្ញុំណាម៉ាក់លីនខុនជួយថតរូបឲ្យគ្រូសាផងអូខេអរគុណហើយគេជួយមើលខ្ញុំបានល្អណាស់ប្រុងព្រៀបណារួចរាល់ហើយអរគុណហើយថតឲ្យស្អាតណាអូខេញញឹមផងចាំខ្ញុំថតឲ្យក៏បានដែរណាល្អណាស់អរគុណឆាប់ឡើងទៅល្អមក
ជីសេលទៅណាថ្មនេះហើយនៅមិនទាន់ឃើញគេទៀត យប់មិញកើតរឿងជាមួយម៉ែត្រឡប់ទៅអូស្ត្រាលីហើយ គាត់កាត់អី រោគបេះដូងរបស់អ៊ំស្រីធ្វើទុំយប់មិញពេលនៅជាមួយគ្នាមិនកើតអីទេជីសែទៅទិញសម្បត្តិយន្តហោះដោយខ្លួនឯងមិនដាស់ខ្ញុំទេ ខ្ញុំប្រាប់លោកគ្រូឲ្យគេហើយ ដំបងប្រែអានក៏ចង់មកចូលរួមពិធីដែរតែសង្ស័យទៅអូស្ត្រាលីជាមួយនឹងជីសែលហើយ ត្រឡប់ទៅមើលម៉ាក់ពេទ្យប្រាប់ថាសភាពធ្ងន់ធ្ងរ ខ្ញុំសោកស្ដាយផងធ្វើដំណើរដោយសុវត្ថិភាព រួចរាល់ហើយឆាប់ទៅមួយឆ្នាំក្រោយមក អរគុណមេធាវីគូមេធាវីលីនមេធាវីហ្វាន់ មិនចាំបាច់គូសំទេត្រឡប់ទៅសម្រាប់បានច្រើនទៅទូកម្លាំងស៊ូ បាទ ថារី អូបាទលោកគ្រូ ជួយដំណើរលោកចៅផងទៅ បាទអញ្ជើញខាងនេះហើយ ឆាប់ម្នាក់មករជើខ្ញុំណែនាំឲ្យស្គាល់បុតនេះគឺជាមេធាវីរជើលីដូមកនៅជាមួយនឹងពួកជើង អូសួស្ដី រជើមកប្រហែលGuildford ឆ្នាំ 1989 អូគឺខ្ញុំជាង20ឆ្នាំមុនគឺប្រឡងយកសញ្ញាបត្រលោកឲ្យខ្ញុំបៀមយុនស៊ុនប្រាប់ឲ្យខ្ញុំទ្រាំនោះ អូជាលោកទេអើ រជើគឺជាអ្នកមានគុណដែលឯងអាសារំលឹកនោះហ៎ មែនហើយពេលនោះតម្រាំទៅដល់មណ្ឌលប្រឡងវិញនឹងស្លាប់ទៅហើយបើលោកមិនឲ្យយុនស៊ុនខ្ញុំបៀមខ្ញុំប្រហែលជាប្រឡងមិនជាប់ទេ ខ្ញុំមានតែភ្លេចទៅហើយ ណែពេលនេះហូបបាយជាមួយគ្នាខ្ញុំចង់សងគុណលោកខ្ញុំចាំឡើង20ឆ្នាំហើយណា អូក្រៃចិត្តណាស់សូមចូលបន្ទប់សិនបានទេ ល្អណាស់បងចាំខ្ញុំជួយ វាធ្ងន់ណាស់ មិនទេ អូលោកគ្រូត្រូវប្រឡងនៅអង់គ្លេសដែរមែនទេ ឯងគិតថាស្រួលដូចពេលនេះ លោកគ្រូ2ថ្ងៃទៀតក៏ប្រឡងហើយត្រៀមវិញ្ញាសារួចហើយណា ចាំម៉េចចង់ដឹងវិញ្ញាសា ខ្ញុំគ្រាន់តែចង់ត្រៀមខ្លួនឲ្យបានល្អ អូខេខ្ញុំនឹងប្រាប់នៅពេលនេះ អូខ្ញុំសូមកត់ទុកសិនលោកគ្រូនិយាយទៅ ប្រធានបទគឺស្រួលណាស់រកគំរូរឿងក្តីដែលខ្ញុំគិតថាពិបាក តែប៉ុណ្្នឹងទេ សាច់ត្រូវឡើងសវនាការឯងមិនចាំបាច់ទៅទេនៅទីនេះរកចម្លើយទៅ បាទលោកគ្រូបែបបិចដែលហៅថាពិបាក គិតខ្លួនឯងទៅ ដែលធ្លាប់អូតូនឹងហើយដែលពិបាកខ្ញុំស្មានលេងទេប្រហែលមិនស្រួលដល់ម្លឹងនោះទេចាំគិតទៀតគិតម្ដងទៀត អាយ៉ាសុំទោសដែលមកយឺនសុំទោសផងណា បាននេះថាផែនការដែលរៀបចំគឺមិនបានសម្រេច គាត់ថាបានតាឈិនមករួមហ៊ុនហើយក៏បានធូរកម្លាំងហើយស្មានមកដល់ថាគេរវល់ជាងខ្ញុំហើយពេលនេះការិយាល័យគឺថែមការងារទ្វេដង បាននេះថារឿងមនុស្សគឺមិនខុសទេ និយាយពីករណីនេះសិស្សជាមួយគ្រូមានកម្លាំងសម្ពាធទេ មានខ្ញុំមានសម្ពាធត្រង់ដែលខ្លាចគេរងសម្ពាធ ត្រូវឡើងសម្រាប់ការខ្លាចបំផុតគឺស៊ូជាមួយលោកគ្រូមួយឆ្នាំមុនក្រោយពីករណីលីតាន់ឬថាពួកឯងបែកគ្នាទៅហើយតែខ្ញុំសូមសរសើរឯងធ្វើដូចជាមិនដែលមានរឿងស្អីកើតឡើងគឺឯងនេះខុសប្លែកពីគេខ្ញុំមិននឹកស្មានថាឯងជាមនុស្សចឹងសោះនេះ ខ្ញុំតានតឹងរាល់ឆ្នាំតែក្រោយមកក៏គិតយល់មិនមែនធ្លាក់នៅរស់ដល់ថ្នាក់មិនចាប់ជាតិទេខ្ញុំគ្រាន់តែចង់ជួបនឹងឱកាសកម្របានជួបការពិតភាពយុត្តិធម៌មួយជ្រុងទៀតដូចនេះហើយឆ្នាំមុនទុកថាជាពេលដែលដុនដាបបំផុតនៅក្នុងឆាយជីវិតខ្ញុំតែក៏ល្អបំផុតដែរតើមែនដែរទេតឡាការជាទីគោរពកូនក្តីខ្ញុំត្រូវគេប្តឹងថាបានស្រាត់នៅទីសាធារណៈធ្វើឲ្យខុសច្បាប់ព្រហ្មទណ្ឌមិត្រាទី200ចំណុចទី148បានធានាខ្លួនហើយតែគេគឺមិនចង់ខកខានពិធីទទួលសញ្ញាបត្រខែ11នៅអាមេរិកបានគេសូមអនុញ្ញាតចេញទៅអាមេរិក2ដងដើម្បីទទួលបានប័ណ្ណពិសោធន៍នៅពីនេះសម្បូរតឡាការកំពូល
ឲ្យដល់ពាក្យបានដឹងស្នាក់អូតូដូចតពេលនេះទី1ទូកកំហុសគឺមិនធូរធារអាការចោលលុយធានាគេកិច្ចខ្លួនមានទៀបទី2អ្នកស្នាក់អូតូជាមួយនឹងក្រុមគ្រួសារតែងទៅជួយការងារសង្គមផ្ទះគេនៅហុងកុងចាណាក៏ត្រូវមកវិញអ្នកទី3ស្នាក់អូតូគឺជាកូនសិស្សគំរូប្រព្រឹត្តខ្លួនល្អគឺជាសម្បត្តិដែលខាងសាលាផ្ញើមកឲ្យតុលាការថែមទៀតផងណាលោកប៊ុនព្រោះតែអ្វីទើបតុលាការមិនអនុម័ត តឡាការជាទីគោរពហេតុផលពីរដងដូចគ្នាដោយសារអ្នកស្នាក់អូតូគ្មានផុសតាំងសម្បូរបែបចាក់ចេញពីហុងកុងគេទៅទទួលបរិញ្ញាបត្រមិនបានន័យថាមិនចាប់ការសិក្សា តឡាការជាទីគោរពមិននៅតឡាការកាត់ក្តីឲ្យកូនក្តីខ្ញុំគឺនៅស័ក្តិសមសិទ្ធិសេរីភាពមិនគូកំណត់ដៃមិនចាំបាច់ តឡាការជាទីគោរពយ៉ាងណាអ្នកស្នាក់អូតូគឺជាចំចោតអនុញ្ញាតឲ្យធានាខ្លួនទុកថាជាសេរីភាពបំផុតចំពោះគេហើយ បទល្មើសកូនក្តីខ្ញុំគឺមិនធ្ងន់ធ្ងរពីមុនក៏មិនដែលមានប្រវត្តិសូមឲ្យតុលាការជាទីគោរពផាការកាត់ក្តីសវនាការដំបូង មេធាវីថា តឡាការជាទីគោរពនេះជាគំរូរឿងក្តីលៀនហាន់ពាវនៅឆ្នាំ2010 សុំទោសចាំមិនហើយ លោកគ្រូខ្ញុំឃើញលោកគ្រូដើរទៅឆ្ងាយហែងតែ បានលឺសំឡេងក៏ងាកមកក៏បានឃើញនាងដួលទៅ ខ្ញុំមិនចេះប្រយ័ត្នឆ្នាំមុនក៏ត្រូវគេដាក់ត្រូវកាហ្វេស្រោចពេញខ្លួនធ្វើឲ្យសម្បត្តិត្រូវស្នាក់ឲ្យតុលាការបលាក់ទាំងអស់ ដើររួចដែរទេឆាប់ទៅ តាអើយ ណែចាប់ដៃខ្ញុំទៅខ្ញុំថាប៉ុន្មានឆ្នាំទៀតនាងនឹងខ្លាចទៅជាគូប្រជែងដល់គួរឲ្យខ្លាច លោកគ្រូសរសើរខ្ញុំពេកហើយត្រីហើយតាំងពីដល់ការិយាល័យខ្ញុំមិនទាន់បានទៅលេងទេ រីកស្វាគមន៍ពេលនេះនៅការិយាល័យជាមួយនឹងព្រីថានីអូខេទេ ព្រីថានីមានកូនក្តីប្រចាំរបស់គេមិនបាច់ខ្វល់ខ្វាយតែខ្ញុំត្រូវសំកូនក្តីរឿយនៅអាចទៅទល់នឹងថ្លៃចំណាយបាន នេះគឺជាជំហានរបស់មេធាវីគ្រប់គ្នាមែនហើយបានឮដំណឹងរបស់ Quinton ទេគេបានទៅរៀនច្បាប់នៅពេលកាំងឡើងកន្លះឆ្នាំហើយ អត់ទេពេលខ្ញុំត្រឡប់ពីអូស្ត្រាលីគេទៅពេលកាំងហើយ ចុងខែគេមករួមមង្គលការទេ ខ្ញុំក៏មិនដឹងដែរ សូមអញ្ជើញ ចុះ អ ឈ្មោះ រ សិ គុ ន ណ សុំចេញ ជាសែន ហាលី ហេតុអីទៅតែមករវល់ខ្លាំងណាស់ រវល់ឡើងចាំងវិលក្បងហើយ ខ្ញុំស្មានតែ Quinton មកជាមួយនាង Quinton គេមកពីពេលកាំងមកចូលរួមពិធីដែរ មិនដឹងពិតទេ មិនដឹងពិតមែន ហើយនៅឯណាអញ្ចេះស្បែកគ្រប់នៅឯណាអូយច្រើនយ៉ាងនេះប្រើមួយណាកុំបន្ទឿនពេកកំពុងតរច្រើនយ៉ាងនេះអ្នកណាទៅដឹងថាមួយណាទៅ កុំបង្ខំអីកូនកំមុំត្រៀមមិនទាន់រួចផង ហើយធុញចិត្តបន្តិចបងមិនដឹងទេថាធ្វើកូនកំដរពិបាកជាងធ្វើមេធាវីទៅទៀតណាត្រូវរៀបចំនេះរៀបចំនោះមានគ្រឿងអលង្ការមានឆ័ត្រហើយនឹងរបស់របរជាច្រើនទៀតពេលនេះត្រូវរើថាប្រើស្បែកមួយណាទៀតទៅ អញ្ចេះចុះពេលអូនធ្វើជាកូនកំមុំមិនចាំបាច់មកការងារទេឆ្នាំក្រោយពួកយើងរៀបការបានទេ លេឡើងមកយកឆ្នាំងសាកមិនបានឃើញអីទេ ហើយចុះពួកយើងនោះ មិនបានឃើញអីទេបន្តទៀតចាស់មិនបានឃើញអីទេបន្តទៀតចាស់ តោះ មកចាំគណៈដៃ តរអីផឹង ជួយបងផងណា អត់ទេបាយបាយ អត់តោះយើង ខាងណោ ណែសុំថតរូបតិច ថតរូបខ្ញុំផងថត
ឲ្យខ្ញុំ អូ ថត ប ឲ្យ ត់ ឃើ យក ញ កន្លះទេ Lincoln លោកគ្រូ សួស្ មេ ដី ធីវីហ្វា សួស្ដីវ៉ាវ សួស្ដី ថ្ងៃនេះស្លៀករ៉ូបអី សានមែន មែ ទេ នហើយ អូហើយពេលណាបានរៀបចំមង្គលការ យប់នេះឯងខ្ញុំប៉ាវកាទៀវប្រហិតត្រី ឲ្យ Lincoln សន្សំលុយឲ្យបានច្រើនសិនទៅ ខ្ញុំនាំទៅរកកន្លែងអង្គុយ អរគុណ នៅការិយាល័យជាមួយ Ashley មាន office ផ្ទាល់ខ្លួនទៅរួចដែរទេ ទិញឥឡូវទៅមិនរួចនោះទេអាគារនៅហុងកុងថ្លៃណាស់ត្រឹមតែ office ខ្ញុំក៏សប្បាយចិត្តណាស់ទៅហើយ ស៊ូឡើង ខ្ញុំដឹងហើយ គិតថាគេកំពុងតតាំងលោកហើយឲ្យខ្ញុំនិយាយជាមួយគេឲ្យទេ ឡនណា អេសំបីបន្តិចណាអារម្មណ៍ល្អហើយក្មេងអាយុប៉ុណ្ណឹងចូលចិត្តឲ្យបីអង្គុយបែបនេះដើម្បីឲ្យគេបានមើលឃើញឆ្ងាយសាក់មើលតែ បាទអរគុណហើយ ហ៎បាត់យំហើយ អត្រូវហើយនាងជាសាច់ញាតិខាងស្រីហ៎ ខ្ញុំជាមិត្តកូនកំឡោះកូនក្រមុំចុះលើ ខ្ញុំជាប្អូនប្រុសកូនកំឡោះឈ្មោះសាត់នេះ ជប់សិនខិតមកខាងនេះ បាយបាយថ្ងៃចាំជួបគ្នាបាយបាយ បាយ Holly ហេតុអីក៏ទៅតែមក សុំទោសជើងយន្តហោះយឺន គឺជីសែលទៅតែចេញទៅទី 一呼一吸有些有趣，跟你漸淡忘所有錯或對，在我的面前竟是誰？進進退退你我到達這裏，為何從沒有過疑慮？跌跌碰碰你我告別散去，為何從沒試過爭取？如未變身，從沒原因，至少也觸碰過味蕾。情薄情深，在生地發生，還是人生本應空虛，傷痛的是誰？នេះយកមកដែរ សំឡាងហើយនឹងមានវាទៅពេលកាំងជាមួយគ្នា Hello Hello Hi បើលោកមិនឃើញខ្ញុំនឹងគិតថាខ្លួនឯងប្រើភ្នែក មកស្រីចាស់ខ្ញុំដល់បែកគ្នាក៏មិនជឿថាខ្ញុំបានឃើញថាហោះ និយាយថាលើកនេះសំណាងល្អណាស់ 一
អរគុណហើយ អោះបីទេ មេធាវីហ្វាន់មានរបស់ផ្ញើមកពីចិនដីគោ អរគុណ សួស្តីលោកវ៉ាន់ជឺអ៊ីខ្ញុំជាម្ដាយរបស់លីតាន់នេះជាដៃអារីកូនស្រីខ្ញុំចង់ឲ្យលោកដឹងថាមុនស្លាប់គេគិតយ៉ាងម៉េចគេឈឺដល់រៀនលែងកើតមូលបង្កាច់ថាលោកធ្វើបាបគេពេលទៅមុខលែងកើតក៏សម្លាប់ខ្លួនរឿងនេះធ្វើឲ្យលោកខូចឈ្មោះខ្ញុំអាម៉ាស់ណាស់ខ្ញុំអាត្មានិយមជ្រុលពេកមិនបានប្រគល់ដៃអារីទៅឲ្យតុលាការពេលនេះរឿងហួសទៅយូរហើយសូមឲ្យដៃអារីនេះសងភាពស្អាតស្អំឲ្យលោក មានកាយជីសេល លោកគ្រូមកដល់ណាហើយ មកដល់ហើយចាំនៅមុខតុលាការកំពូល ពួកយើង4នាក់ទៅប្រជុំរួច លោកគ្រូ មេធាវីហ្វាន់ ថ្ងៃនេះជាថ្ងៃដាំឆ្នាំនៃច្បាប់ក្នុងពិធីបើកចែកក្រមតុលាការកំពូលម៉ាតាលីបានរៀបរាប់ពីអារម្មណ៍ថាហុងកុងកាលពី1ឆ្នាំមុនមានរឿងក្តីកាត់ឡើងយ៉ាងច្រើនគាត់បានរំលឹកជនជាតិហុងកុងថាពេលជួបជាមួយឧបសគ្គក៏កុំភ្លេចកត្តាសំខាន់ក្នុងការរក្សាច្បាប់នៅហុងកុង We are not afraid. We are not afraid. We are not afraid today. Oh, deep in my heart, I do believe that we are not afraid today. The truth shall make us free. The truth shall make us free. The truth shall make us free. So